ស្ងាត់ស្ងាត់លោកគ្រូអ៊ូខាមេរ៉ាដែលគេស្គាល់ថាជាប្រម៉ូទ័រវ័យក្មេងមួយរូបដែលតែងតែនាំកីឡាករប្រទេសក៏ដូចជាកីឡាករថៃអ្នកជិតខាងយើងមកជួបជាមួយពេជ្រសម្បត្តិជារឿយៗហើយក្នុងនោះផងដែរថ្មីៗនេះលោកបានបង្ហើបប្រាប់ពាក់ព័ន្ធទៅនឹងដៃគូរបស់ពេជ្រសម្បត្តិសម្រាប់ការប្រកួតលេងកង់ចេញមរៀមបាទគាត់ថាมันពិបាករកទេសម្រាប់លេងកង់ចេញមរៀមតែទោះតែហេតុផលមួយទាក់ទងរឿងតម្លៃខ្លួនរឿងនេះវាជារឿងមួយដែលតែងតែជាបញ្ហាយូរហើយសម្រាប់ប្រដាល់គុណខ្មែរយើងណាយើងយកកីឡាករមកពេលខ្លះយើងចោលគាត់ថាកីឡាករដកទៅលងកីឡាករវាតាមវត្តកីឡាករទេសចរយកមកទឹកពីទឹកដេកអីអញ្ចឹងណាតែបញ្ហាចម្បងគឺតម្លៃខ្លួនហ្នឹងឯងបើសិនជាយើងចង់ឲ្យកីឡាករយើងសាករបស់ពិតយើងគួរតែចេញក្រៅបាទគួរតែចេញក្រៅដូចជាស្ដែងខាងអ្នកដឹកនាំស្ថានីយ៍ Town គាត់បានយកទៅប្រកួតនៅ Knock Out អញ្ចឹងមានតែយើងអាចបានស្គាល់នៅរសជាតិខាងក្រៅរបស់ពិតគេខ្លះខ្លះហើយណែបងប្អូនតែគេយ៉ាងម៉េចគេកម្រិតណាអញ្ចឹងយើងឈានចូលនៅក្នុងសង្វៀនធំធំអាចនិយាយថាវាជាឱកាសមួយក្នុងការយើងមិនសូវជាអស់លុយចំណាយទៅលើតម្លៃខ្លួនទេបាទតេតងទៅនឹងកម្មវិធី AWS តេតងកម្មវិធីនៅស្រុកថៃដែលសង្វៀនធំធំល្បីល្បាញដូចជា One គេមិនខ្វះកីឡាករដែលយកតម្លៃខ្លួនមកឲ្យយើងប្រកួតជាមួយទេតែជាក់ស្ដែងរាល់ថ្ងៃយើងមិនមានតំណែងតំណងល្អនៅសង្វៀនដូចជាស្រុកថៃទេហើយសង្វៀនបើយើងងាកទៅលេងតើមើលសង្វៀនតលេងសង្វៀនក្រៅធំធំដូចជាជប៉ុនចិនភាគច្រើនមានតែ Kickboxing មានតែ Kickboxing លក្ខណៈគុណខ្មែរបដាសរៃគឺអត់សូវមានសបោបែបលេងទេអញ្ចឹងជាបញ្ហាមួយដែរលោកគ្រូខេមរ៉ាក៏បានបញ្ជាក់ផងដែរគាត់ថាមិនខ្វះទេតាក់តងទៅនឹងអ្នកអាចលេងកងចេញរៀមដែលគេខ្លាំងខ្លាំងជាមួយពេជ្រសម្បត្តិបានតែទោះនឹងតម្លៃខ្លួនទោះតម្លៃខ្លួនខ្ពស់ពេកយកគេមកខុសយើងសឹងពាក់កណ្ដាលឬក៏គុណ2គុណ3វាជាហេតុមួយដែលថាដើម្បីតែយកគេមកឲ្យប្រៀបធៀបជាមួយយើងគឺតម្លៃខ្លួនយើងអាចថាទាបប្រហែលថ្ងៃយើងអាចនិយាយថាពេជ្រសម្បត្តិចន្លោះពី3000ដុល្លារចុះអញ្ចឹងកីឡាករដែលលេងកងចេញរៀមល្អដែលមានសមត្ថភាពខ្ពស់មិនតិចជាង6000 8000ទេបងប្អូនអញ្ចឹងជាហេតុមួយក៏ថាសុខចិត្តអត់យកមកល្អជាងដោយសារតែលក្ខណៈថាយើងនៅទៀបតម្លៃខ្លួនយើងនៅទៀបហើយដាក់អ្នកខ្ពស់មកក្នុងនាមយើងជាម្ចាស់ផ្ទះចាយលុយឲ្យគេលក្ខណៈថាអត់សូវបានប្រយោជន៍ទេបងប្អូនអត់សូវបានផលអញ្ចឹងណាអញ្ចឹងលោកគ្រូគាត់បញ្ជាក់ត្រង់ចំណុចហ្នឹងអញ្ចឹងឯងតាមការ voice លេងជជែកលេងក្នុងក្រុមមួយក្រុម Telegram មួយដើម្បីជាការផ្ដល់ព័ត៌មានក៏ដូចជាជជែកលេងកំសាន្តជាមួយបងប្អូនដែលតែងតែនិយមនឹងតាមដានស្នេហាគុណខ្មែរណាបាទបងប្អូននឹងរឿងរ៉ាវគាត់បញ្ជាក់អញ្ចឹងដូចខ្ញុំបញ្ជាក់តាំងពីដើមអញ្ចឹងថាកាលដែលយើងចង់ទៅជួបកីឡាករល្អត្រាយើងហ៊ានចេញក្រៅហើយយើងហ៊ានទៅលេងសង្វៀនធំធំបាទដូចជាអ្នកចិត្តខាងយើងដូចខ្ញុំលើកឡើងអញ្ចឹងវ៉ាន់ទៅអ្នកឯងខ្លាំងហ៎អ្នកឯងវាយគេឈ្នះមួយគេដាក់អ្នកខ្លាំងមកបន្តទៀតអ្នកឯងឈ្នះយកមកបន្តបន្តទៀតបាទមានន័យថាគេតាមកម្រិតគេដូចឡើងកម្មចំណាយអញ្ចឹងបាទមកកម្ម2កម្មរហូតដល់ដល់កម្ពុជាដូចជាស្ដែងខ្សែក្បាត់ក៏បែបនឹងដែរបងប្អូនខ្សែក្បាត់មានន័យថាមិនឯងឯងទៅដល់មានឈ្មោះល្បីឯងអាចលេងខ្សែក្បាត់បានឯងទៅតេស្តសមត្ថភាពបាទពីកម្រិត C មកដល់កម្រិត B B បូកមកដល់ A A បូកបានឯងមានសិទ្ធិទៅដល់ខ្សែក្បាត់ជាមួយម្ចាស់ជើងឯងគេដែលគេខំទៅដល់ខ្សែក្បាត់មកពីមុនដែរនេះបានជាសមតម្លៃដែលអាចឲ្យយើងទៅឈានទៅដល់ខ្សែក្បាត់ពីគេបាទបើស្រុកខ្មែរយើងពេលខ្លះអាយថាបបាក់ដែរបងប្អូនត្រង់ចំណុចហ្នឹងកីឡាខ្លះកីឡាករខ្លះចាញ់ហើយនឹងមានមុខមកប្រកួតផ្ទួនផ្ទួនហើយព្រមទាំងពេលខ្លះយកមកលេងខ្សែក្បាត់ទៀតបាទមកលេងខ្សែក្បាត់ទៀតអញ្ចឹងវាជារឿងមួយដែលអត់សូវល្អក្នុងតម្លៃនៃគុណភាពនៃគុណខ្មែរយើងក៏ដូចជាអាចនិយាយថាវាជាគុណតម្លៃនៃគុណខ្មែរយើងណា
បាទអញ្ចឹងរបស់មួយដែលបានមកប្រវត្តិគឺតែងតែមាននៅការតស៊ូទើបមានន័យទើបមានន័យទើបមានខ្លឹមសារខ្លាំងខ្លាអញ្ចឹងណាបងប្អូនបាទដូចជាស្ដាយខ្ញុំរំលឹកទៅការធឿនតារាបានខ្សែក្រវ៉ាត់ Thai Fight ដែលថាគាត់មានតម្លៃនៅពេលនឹងខ្លាំងដោយសារតែខ្សែក្រវ៉ាត់ Thai Fight ដែលមានកលាករកម្ពុជាយើងអ្នកលេងគុនខ្មែរយើងទៅច្រើនគ្រប់ហើយប៉ុន្តែយើងអាចតែធ្វើបាននៅផលល្អទេយើងតែតែបរាជ័យយើងតែទទួលបានជោគជ័យទេអញ្ចឹងធ្វើឲ្យគាត់លបាយរំទឺនៅក្នុងខណៈពេលហ្នឹងបាទអញ្ចឹងអ្វីគ្រប់យ៉ាងបើសិនជាយើងមកស្រួលវាមិនសូវជាលបាយទេបើថារបស់ហ្នឹងបានមកពិបាកទៅលបាយតែជាក់ស្ដែងយើងធ្វើម៉េចយើងអត់មានលក្ខណៈថានេះណាបងប្អូនទំនាក់ទំនងល្អជាមួយប្រទេសជិតខាងនិយាយសង្វៀនធំធំអញ្ចឹងយើងមានតែទ្រាំវាទៅតាមជាក់ស្ដែងយ៉ាងយូរយូរយូរបានល្អមួយយូរយូរយូរបានល្អមួយតែប៉ុណ្ណឹងបាទគុណបងប្អូនជាគេមតិយោបល់របស់យើងខ្លះក៏ដូចជាដកស្រង់ពីសម្ដីរបស់លោកគ្រូអ៊ូខាមេរ៉ាខ្លះមានចំណុចខុសឆ្គងលើលោកត្រង់ណាក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនដែលជុំគុំខ្វាយមកនេះសូមអរគុណសូមជម្រាបលា